踏上台，但你總想我等待，擠我於外。總有陣時換我來，但你思想要改。誰話我要只聽你講，不應不應該？誰是我們未來主宰？跨一切要跨，讓無窮念頭開放吧。舊範圍全部不管它，當別再分你和他，有更多的美好吧。ស្ថានីយ៍តារាសាស្ត្រប្រកាសអាសន្នពីព្យុះផ្គររន្ទះរងផលប៉ះពាល់ដោយអាកាសធាតុមិនល្អផ្នែកគ្រប់គ្រងព្រលានយន្តហោះកំពុងពិចារណារំសាយជើងយន្តហោះមួយចំនួនទៅព្រលានយន្តហោះទាំងភ្លៀងខ្លាំងបន្តមកទៅតាវាយហើយត្រឡប់ទៅឆ្នេរធូគួរនៅលើឡានខ្ញុំមានភ្ញៀវកាច់ខ្លាំងណាស់ណាប្អូនរំខានឯស្កាតមន់បន្តិចបានទេបាទនៅតាមផ្លូវហើយមិនខ្វល់ថាប្រាវិធីអីទេនិយាយរួមមិនអាចឲ្យជើងយន្តហោះនឹងហោះឡើយប្អូនខ្ញុំបញ្ញាប់បើកឲ្យលឿនបន្តិចទៅលោកតាកែរកលុយមិនចេះអស់ទេអីតែមែនទេអ្នកកំឡោះបើឯងដឹងថាជីវិតឯងលែងមានអនាគតលែងមានក្តីសង្ឃឹមឯងច្បាស់ជាមិនថារលុយមិនចេះអស់នោះទេធ្វើមនុស្សណាបើមានជំរឿច្បាស់ជាជិះឡានម៉ាកប៉ូឆេហើយឬមួយជ្រើសរើសរថតាក់ស៊ីមានអីមកឡោទៅបានគ្រប់កន្លែងមិនដឹងថាសប្បាយប៉ុណ្ណាទេសម្បីព្រះអិនក៏គ្មានសិទ្ធិបញ្ជាខ្ញុំបានដែរខ្ញុំទៅពលានអន្តរជាតិហុងកុងនៅឈើលៀកជាវមិនទៅពលានឈីទ័រទេអញទៅតាមផ្លូវក្រហមទៅតាមផ្លូវខាងលិចទៅផ្លូវខាងលិចត្រូវបង់រាប់$10ទៀតខ្ញុំមានលុយខ្ញុំជាព្រះអិនខ្ញុំឲ្យអញទៅតាមផ្លូវណាទៅតាមផ្លូវនឹងទៅហេតុអីបើអាការហោះហើរខ្ញុំត្រូវទៅហោះមែនហើយព្រោះអាកាសធាតុមិនល្អខ្ញុំធ្វើអញ្ចឹងសុទ្ធតែដើម្បីសុវត្ថិភាពខ្ញុំទៅផងបានទេខ្ញុំបញ្ញាប់ឡើងយន្តហោះអរគុណសងថ្លៃសម្បត្តិយន្តហោះនិងថ្លៃស្នាក់នៅមកមើលស្អីយ៉ាងណាពួកខ្ញុំមិនចង់គេងនៅពលានទេសុំផ្លូវមួយជីចេញរបៀបមិនហ្នឹងយ៉ាងណាក៏ត្រូវគ្រប់គ្រងអាហារដែរត្រូវអត់ឈប់អរគុណលោកថកែមនុស្សច្រើនមកលើមិនពាក់ព័ន្ធនឹងលោកទីជើងហោះហើរលោកអត់បញ្ហាបានឡើងយន្តហោះសន្តាគារក៏រួចហើយច្រកលេខ14 20នាទីទៀតហោះហើរលឿនឡើងអើយមិនអញ្ចឹងណាហើយចឹងខ្ញុំជាស្ដេចចក្រវាលឈ្មោះសុងជុងជីខ្ញុំត្រូវតែឡើងយន្តហោះជីចេញមកខ្ញុំជួយគ្រីអាឡូសួស្ដីលោកស្រីស៊ូខ្ញុំគឺរីឆាតនៅខាង Win Brother ចែកដនខ្ញុំទៅបំពេញកិច្ចការនៅ Belgium មិនដឹងថាទីតាំងលោកស្រីនៅឯណាបើទទួលបានសារខ្ញុំរំខានឆ្លើយតបផងព្រះអើយលើកនេះច្បាស់ជាស្លាប់ហើយអ្នកនាងលំហូរខ្យល់ប៉ុណ្ណោះបាច់ខ្លាចដល់ថ្នាក់នឹងទេក៏មិនបាច់ចាប់ខ្ញុំជាប់អញ្ចឹងដែរឡានបុកគ្នាសាមញ្ញជាងយន្តហោះបុកគ្នាមិនមែនទេលេខជើងហោះហើរពួកយើងគឺ SAA 9413ច្រកទ្វារលេខ14ហើយនឹងម៉ោងចុះគិតទុកមុនគឺម៉ោង14នាទីនឹងមានលេខ9អីខ្ញុំ 14D 9អីលោក 14C 14C វាយ៉ាងម៉េចគឺស្លាប់មុននាងទើបស្លាប់ណែយ៉ាងម៉េចកុំក្អួតណាអ្នកនាងមានគេចង់ក្អួតណែឲ្យកដាស់ខ្ញុំធ្វើអីអូច្បាស់ជាឲ្យសរសេរពាក្យបណ្ដាំហើយទីផ្សារមិនទាន់រលាយនៅឡើយទេខាងសហព័ន្ធមានសមោលអាយឡើងការប្រាក់ដូច្នេះភាគហ៊ុនអាមេរិកធ្លាក់ទាំងស្រុងរបាយការណ៍បិទសន្ទុះ NASDAQ គឺ546ចុចធ្លាក់ចុះ12ចុចរបាយការណ៍បិទ500សន្ទុះគឺ2018ចុចធ្លាក់ចុះ5ចុចជាបណ្ដោះអាសន្នគឺប៉ុណ្ណឹងលោកប្តីកុំមាត់មិននិយាយជាមួយពូទេពូឈីខ្ញុំនិយាយជាមួយកូនឆ្កែខ្ញុំតាវាព្រុសពេញមកព្រឹកហើយអូខេជូនពរសុខសប្បាយរីករាយព្រឹកស្អែកទេទៅពូទៀតប្រពន្ធសម្លាញ់មិញប្រាប់បងកុំអីគេខ្ញុំប្រាប់បងកុំផឹកទឹកដោះគោរបស់អាកាហ្វេមិញឆាប់ប្រាប់បងឲ្យខ្ញុំកុំមាត់ខ្ញុំនៅហ៊ានមាត់ទេអាកាហ្វេផឹកទឹកដោះគោម៉ាម៉ាមិនក៏ឲ្យវាផឹកទឹកដោះគោវាអាយុច្រើនហើយត្រូវផឹកទឹកដោះគោបើកាល់ស្យូមណែផឹកទៅខ្ញុំគិតថាឆុងទឹកដោះគោរួចទុកឲ្យត្រជាក់សឹមឲ្យវាផឹកទូរស័ព្ទស្មានម្ដងត្រូវបងផឹកបាទអរគុណ
ទឹកម្ទេសញ៉ាំអស់ហើយតែយកពីហាងលូលីមកមិនចាំបាច់តែបងដាស់តឿនគ្រប់រឿងទេ ណាត់ប៉ាក្មេងពិសាតែបន្តិចទៀតនេះបងជាអ្នកហូបបងជាពីគាត់ទៅ បងរវល់ណាស់អូនទៅយកទៅ បងរវល់ប៉ុណ្ណាបងគ្រាន់តែអានកាសែតឲ្យគេស្ដាប់ប៉ុណ្ណោះមិនយល់សោះរឿងប៉ុណ្ណឹងហេតុអីមិនប្រគល់ឲ្យថ្នាក់ក្រោមទៅធ្វើ ស្ដាប់អូននិយាយអូនចូលសង្គមនៅស្ទើរណាប្រគល់ឲ្យថ្នាក់ក្រោមអានណាបើត្រូវគេដណ្ដើមអតិថិជនបន្តិចម្ដងគិតយ៉ាងម៉េចជាពិសេសអតិថិជនធំរាប់រយពាន់លានដូចពូឈីមិនណាអានកាសែតឲ្យគាត់ស្ដាប់ក៏បាននោះទេតលទៅលំដាប់ដូចជាប្តីរបស់អូនអញ្ចឹងទើបគាត់យកទៅជាស្ដាប់យល់នៅស្រីល្ងង លោកប្តីកងត្រាចិត្តដល់ហើយផ្នែកសិល្បករបន្ទឿនខ្ញុំឲ្យទៅចរចាក្រែងលើកមុនបងថាចង់ទៅចរចាជាមួយគ្នានោះអីផ្ដល់យោបល់ ក៏មាត់អូនស្ងាត់បន្តិចទៅបានទេបងកំពុងចាប់អារម្មណ៍ទីផ្សារភាគហ៊ុន លោកគង់ព្រឹកម្លេះ ងងុយគេមិនអីទេគួរតែប្រយ័ត្នខ្លាចមានគេឃើញ សុំទោស សុំទោសដែលលោកចាំយូរ គឺលោកចាងហៅតាក់ស៊ីទៅជៀនវ៉ាន់ដែរ អូឥឡូវមិនទៅទីនោះទេជូនខ្ញុំទៅ King Park ណាទៅផ្នែកគ្រប់គ្រងទៅខ្ញុំចង់ប្តឹងអ្នកជិមជប់នៅថ្ងៃនេះតែនៅពេលនេះដឹងទេ ហេឯណាតាក់ស៊ីខ្ញុំ រឿងអាមីសាចិត្តបែងចែកឈ្នះចាញ់ហើយប្រាប់គ្រប់ក្រុមរងចាំបញ្ជា ដឹងហើយលោកថៅកែ អូយចំមែន អូយស្អុយណាស់លោកម៉ៃមិនអីទេ មិនអីទេរឿងតូចតាច អត់ទេចុះមកសិនមកអី ឈួតទេអីចោះធ្វើអីមនុស្សមានសមត្ថភាពអ្វីហៅថាជប់ខ្លាំងកាន់តែខ្លាំងនោះខ្ញុំប្រាប់ឯងមិនដល់គោលដៅមិនអាចចោះបានទេឆាប់ឡើងទៅ អញ្ចឹងឲ្យខ្ញុំឡើងទៅមុនទៅ បានឲ្យទៅលឿនជាងខ្ញុំទៅ ម្នាក់ចុះមកជួបបរិយមិនបាច់ធ្វើការទេហ៎ ពួកយើងត្រូវគេវាប្រហារ ខ្ញុំសើបដឹងថាម៉ៃខុងនៅជាន់ទី10ចង់លូកដៃដណ្ដើមមុខរបរអាមីសាពួកយើង គេទៅយកចិត្តការរីកូនប្រុសលោកសីស៊ូទៀត យកចិត្តយ៉ាងម៉េច ចូលក្រុមហ៊ុនគេធ្វើជា iBaker ហ្នឹងណា កណ្ដុលពីអង្គរនឹងកាន់តែហួសហេតុហើយជន់ក្បត់នៅឈរធ្វើអីទៀតមិនឆាប់បើកកិច្ចប្រជុំទៅ បាទ លោកម៉ៃអរគុណដែលលោកបានណែនាំខ្ញុំចូលក្រុមហ៊ុនល្អ មិនអីទេរឿងតូចតាចមែនហើយកុំភ្លេចសួរសុខទុក្ខលោកស្រីស៊ូផងណា បាទខ្ញុំដឹងហើយ អូខេអញ្ចឹងប៉ុណ្ណឹងចុះ ពិតជាអរគុណណា អូខេ ពីអង្គរ រីឆាតយ៉ាងម៉េចសន្លាក់រឿងឡើងហ៎ មិនពាក់ព័ន្ធនឹងឯងទេខ្ញុំសួរឯងហេតុអីខ្ញុំរស់ស៊ីនៅខាងមុខឯងដុតភ្លើងខាងក្រោយឥឡូវដណ្ដើមរបស់អាមីសារបស់ខ្ញុំច្បាស់ណាស់មិនត្រឹមតែប៉ុណ្្នឹងទេឯងទៅយកចិត្តការីកូនប្រុសលោកស្រីស៊ូទៀតមែនទេ ការីយុវជននឹងល្អគ្រាន់បើនៅគ្មានស្នាដៃ អញ្ចឹងឯងមិនល្អទេ ខ្ញុំមិនល្អមានអីមិនល្អទេ ឯងយកញាតិមិត្តរបស់អតិថិជនមកធ្វើការបំណងគឺចង់បានប្រយោជន៍រស់ស៊ីត្រឹមចំណុចនឹងឯងល្មើសនឹងវិន័យធ្ងន់ធ្ងរទៅហើយខ្ញុំអាចប្តឹង ICAC ឬគណៈកម្មការមូលបត្រអំពីឯង ណែជប់សិនខ្ញុំគ្រាន់តែណែនាំគេទៅក្រុមហ៊ុនជាន់ទី13មិនមែនក្រុមហ៊ុនខ្ញុំទេអត់ល្មើសវិន័យឡើយ មែនណា មែនហើយរីឆាតលោកជាអ្នកបរៀនខ្ញុំមិនល្ងងទេ អញ្ចឹងខ្ញុំមានបង្រៀនឯងគ្រប់គ្រូទេឯងដឹងច្បាស់ថា IPO ខ្ញុំជាអ្នកចាប់ផ្ដើមមុនហេតុអីក៏ឯងលូកដៃ លោកបង្រៀនខ្ញុំថាអ្នកជោគជ័យមានអត្ថភាពមានបញ្ហាអី បញ្ហាគឺខ្ញុំធ្វើអីឯងធ្វើនឹងឯងផ្ដល់ការបកស្រាយឲ្យច្បាស់មក លោកចំណាប់លោកមានសមត្ថភាពលោកពូកែរំមុខរបរដែលលោករកស៊ីគឺសុទ្ធតែអាចរកលុយបានច្រើននិងមានសក្តានុពលនេះជាការពិត ដូច្នេះឯងក៏ស៊ីបាយបោកឆ្នាំងមែនទេជន់ក្បត់ ណែមុនចាប់ផ្ដើមត្រៀមមកឲ្យទៅដំបងកមួម៉ៅ ឯងមិនគិតមើលផងបើខ្ញុំមិននាំឯងឲ្យមានកំណើតឯងនៅតែជាអ្នកបម្រើដដែល ស្ដាប់ឲ្យច្បាស់ខ្ញុំឡើងមកគឺពឹងលើសមត្ថភាព
លោកអន់ថយជាបញ្ហាលោកទេ អញថាម៉េចអញថាខ្ញុំអន់ថយឲ្យចង់លេងល្បិច មហាសិទ្ធិពិភពលោកនិយាយថារឿងស្មុគស្មាញគឺធ្វើងាយស្រួលរឿងស្មុគស្មាញធ្វើដដែលរឿងដដែលគឺជោគចិត្តទុកដាក់ធ្វើពីនឹងមិនមែនខ្ញុំនិយាយទេគឺម៉ាអ៊ីងមហាសិទ្ធិពិភពលោកឆ្នាំនេះលោកចាញ់កន្លងមកលោកមិនដែលដឹងពីកំហុសខ្លួនឯងទេ ទោះជាយ៉ាងណាក៏ដោយខ្ញុំជាគ្រូឯងគ្មានខ្ញុំឯងមានថ្ងៃនេះទេឯងថោកទាបបានសម្រាប់ឯងឲ្យខ្ញុំមានកំហុសខ្លួនឯងមិនក៏ឯងមិនមានកំហុសខ្លួនឯងផង លោកសុងលោកខួងរូបខានទុបអារម្មណ៍ខ្លះទៅកុំស្រែកលោឡានៅសាលធំ ឯងប្រឹងតិចទៅលើកនេះឯងច្បាស់ជាចាញ់ ឈ្នះចាញ់មិនមែនជាបញ្ហានោះគឺលោកមិនយល់ ខ្ញុំនឹងចាត់ការឯងឲ្យដឹងដៃខ្ញុំម្ដង មិនសុខចិត្តទេអី យ៉ាងម៉េចស៊ើបដំណឹងបានតែពាក់កណ្ដាលប្រាក់ខែយកទៅពាក់កណ្ដាលដែរខ្ញុំផ្ដាំអ្នកទាំងអស់គ្នាផ្ដាំឲ្យផ្ដាំទៀតត្រូវឃ្លាំមើលឲ្យជាប់នៅណាក៏ដោយឲ្យតែនៅក្បែរលោកស្រីស៊ូហេតុអីរំលងជន់ក្បត់នៅជាន់លើនោះឲ្យគេចូលក្បែរការីបាន មិនចឹងរកវិធីធ្វើយ៉ាងម៉េចប៉ះពៅវិញល្អជាង ពួកយើងត្រូវប្រកួតជាមួយពេលវេលាប៉ះពៅហ៎ដឹងទេទំហំដើមទ្រូងប្រភេទអាមីសាពេញនិយមណាស់ឲ្យតែចូលទីផ្សារពួកយើងនឹងមានសមិទ្ធផលហើយឥឡូវយើងត្រូវឆាប់រកឲ្យឃើញលោកស្រីស៊ូដែលជាប្រធានអាមីសាឲ្យគេសញ្ញាលិខិតតែងតាំងឯណាលិខិតតែងតាំង ធ្វើរួចហើយនៅខ្វះបន្តិចទៀត មានច្រឡំមាត់អត់នឹង ក្នុងដៃពួកខ្ញុំមានលិខិតតែងតាំងរាប់សិបច្បាប់ថែមម៉ោងរត់ថែដល់ម៉ោង2ជប់ក៏មិនទាន់ធ្វើរួចដែរប ូករួមទាំងមួយច្បាប់ដែលលោកនិយាយលើកមុនសប្តាហ៍ក្រោយទើបត្រូវការ ទាំងអស់គ្នាដឹងអត់ប្រាក់ខែ iBanker គឺរួមបញ្ចូលការបើកឡានយប់និងជួយរងកំហុសមិនអញ្ចឹងអាចឲ្យប្រាក់ខែទាំងអស់គ្នាច្រើនយ៉ាងនេះទេឲ្យទាំងអស់គ្នាធ្វើការតិចតួស្រែកធ្ងោអញ្ចឹងមិនបាច់ធ្វើការទេដេកស៊ីប្រាក់ខែទៅ លោកថកែធំចង់ជួបលោក ឲ្យគេចាំមកផ្លែតខណៈពេលនេះលោកស្រីស៊ូមិនទាន់ក្រោកទេលោកហើយនឹងលោកទៅផ្ទះនឹងខាងក្រោមក្រុមហ៊ុនលោកស្រីស៊ូឃ្លាំមើលឲ្យបានហ្មត់ចត់ឲ្យតែឃើញគេភ្លាមទេប្រាប់ខ្ញុំផ្លែត លទ្ធផលការងាររដូវកាលនេះឡើងក្រហមដូចគូស្វាអញ្ចឹងតើលោកយល់យ៉ាងម៉េច ទីផ្សារមិនល្អនឹងណាខ្ញុំក៏មិនចង់ដែរ ទីផ្សារមិនល្អឬក៏លោកមិនព្យាយាមបាត់បង់ IPO 9ជាប់គ្នាគឺ9មាន7ត្រូវម៉ៃខួងនៅជាន់លើដណ្ដើមយកទៅណែខ្ញុំនៅមានថ្នាក់លើខ្ញុំទៀតខ្ញុំបកស្រាយតែមួយគត់ត្រឹមតែរុញលោកទៅស្លាប់ last chance ឱកាសចុងក្រោយបើលោកចាត់ចែងមិនបានល្អយកមិនបាន IPO របស់ Amisa ទេត្រៀមខ្លួនឡើងធ្វើជានាយកអាជីវកម្មនៅតាចុងហួរទៅ លោកថាម៉េច តាចុងហួរ លោកមិនអីទេឲ្យមានមនុស្សធម៌អត់នឹងនេះគឺសម្បកក្រៅលើកធាតុពិតទម្លាក់ឲ្យខ្ញុំចូលនិវត្តន៍តែម្ដងទៅបើមិនមែនបងរិឆាតឯងទេបើជាអ្នកផ្សេងវិញឈរនៅក្រៅក្រុមហ៊ុនយូរហើយអាចនៅចូលមកនិយាយជាមួយខ្ញុំដែរទេលោកថាម៉េចខ្ញុំគឺសុងជុងជីក្រុមហ៊ុនបើគ្មានម៉ាស៊ីនរលុយរស់រវើកដូចខ្ញុំពេលនេះរួយនៅស៊ីហ៊ុននៅឡើយទេឥឡូវទីផ្សារមិនល្អមិនអាចចោទលើខ្ញុំទេលោកនិយាយធ្វើមើលតែក្រុមហ៊ុនជំពាក់លោកច្រើនណាស់ចឹងពេលបញ្ចប់មុខរបរនីមួយៗសុទ្ធតែចែកផលប្រយោជន៍ឲ្យលោកច្រើនណាស់ក្រុមហ៊ុនបែងចែកជាមួយលោកច្បាស់ណាស់គិតលុយឲ្យលោកតាមលំដាប់ឥឡូវតម្លៃលោកតែមួយគត់គឺអាចចរចាមុខរបរចុងក្រោយបានសម្រេចឬក៏អត់បានលោកនិយាយទេណាមុខរបរចុងក្រោយបានសម្រេចឬអត់ក៏ដូចជាមុខរបរអាមីសាននោះបានខ្ញុំមិនឲ្យលោកមើលស្រានទេធ្វើអញ្ចឹងត្រូវហើយតែកុំថាខ្ញុំមិនប្រាប់លោកឲ្យសោះម៉ៃខួងនោះមួយថ្ងៃជាមួយការីកូនប្រុសលោកស្រីស៊ូបកាកស្មាគ្នាទៅហូបអាហារពេលព្រឹកហើយសរសើរគ្នាថាអាហារនេះឆ្ងាញ់ខ្លាំងណាស់ខ្ញុំប្រាប់លោកណាម៉ាទីនមានរឿងមួយម៉ៃខួងច្បាស់ជាមិនដឹងទេគឺការីស្អីនោះមិនមែនកូនបង្កើតរបស់លោកស្រីស៊ូនោះទេគេយកចិត្តការីមានប្រយោជន៍ស្អីទៅម៉ៃខួងស្អីគេរស់យូរប៉ុណ្ណាហើយអ្នកណាបង្រៀនគេគឺខ្ញុំជាអ្នកបង្រៀនដោយថាខ្ញុំជាអ្នកបង្រៀនគេខ្ញុំក៏អាចចាត់ការគេបានដែរលោកមកយើងស្គាល់គ្នាច្បាស់ហើយមិនចាំបាច់គូសំទេបានហើយមិនអាចយកគុណទេបាទបាយអីនេះណាកាហ្វេខ្ញុំអីនេះអូយព្រះហើយអញ្ជើញអ្នកទាំងអស់គ្នាហេទាំងអស់គ្នាអតិថិជនធំពួកយើង BNR ថ្ងៃនេះទីបំផុតជួលស្លាកចូលទីផ្សារសុទ្ធតែជាគុណសម្បត្តិរបស់ម៉ៃណែម៉ៃនិយាយប្រហែលម៉ាត់ទៅអូខេក្រុមមួយមានមនុស្ស5ប្រភេទ
កាមនុស្ស បុគ្គលិក ទេពកោសល គ្នាមនុស្សពិសេស អ្នកទាំងអស់គ្នាសុទ្ធតែមានទេពកោសលគុំមើលអ្វីរក្សាភាពល្ងងរក្សាភាពស្រេកឃ្លាន តោះជប់លី ចេះតែនិយាយទៅទីការពិតលោកធ្វើមែនទេណា ក្រុមហ៊ុនរកលុយបានទាំងអស់គ្នាសប្បាយម្ដងមានតែឆ្អីបើ IPO របស់ Abisa អាចបាត់ជោគជ័យខ្ញុំប៉ៅទាំងអស់គ្នាទៅលេងប្រេស៊ីលទោះហូអីទៅដល់វាទៀតប្រាក់រង្វាន់លោកចុងឆ្នាំនេះខ្ញុំថែមឲ្យ 30% វាយ៉ាងម៉េចដែរទៅបោះជុល ទុកក្នុងចិត្ត សុប្រៃ អីនេះមិនក៏ធ្វើអញ្ចឹង លោកថៅកែហេតុអីក៏ខ្ញុំចេះតែឃ្លានអញ្ចឹងច្បាស់ជាមកពីខ្ញុំឃ្លានយូរពេកហើយ ខ្ញុំមិនចិត្តងាយទេ ដើម្បីលោកខ្ញុំធ្វើអីក៏បានដែរខ្ញុំអាចលក់ខ្លួនលក់សិល្បៈស្អីក៏បាន អូនឃ្លានខ្លាំងណាស់សម្រាប់ចិនឈប់ទប់អារម្មណ៍ខ្លួនឯងទៅមកសម្រាប់ចិន ដឹងថាស្រាសម្បាញ់ខ្ញុំថ្លៃទេបាទនាងក្តៅសោះទៅងូតទឹកទៅតើខ្ញុំទើបទៅលាបថ្នាំរួចនាងកុំពីទៅវាមកបានទេចេញទៅ ខ្ញុំយល់ហើយទីនេះជាអូហ្វីសមានរឿងជាច្រើនពិបាកធ្វើបានហើយដឹងថាគួរធ្វើមិនហើយ អូវាតែទុកចិត្តមិនបាន អាយ៉ាលោកថៅកែទុកឲ្យខ្ញុំអង្គុយទៅ ពិតជាចំមែនអាយុមិនបណ្ដេញមនុស្សទេអោនចុះងើបឡើងវិញវិលមុខឈឺសន្លាក់ក៏ហេតុតែចុះថែមទាំងលើសជាតិទាំង3នឹងឈឺស្មាទៀតចង់ឲ្យខ្ញុំស្លាប់អីនិយាយត្រង់មក ឮថាទាញសរសៃអាចធ្វើឲ្យស្មាបាត់ឈឺ ចាត់ការលោកស្រីស៊ូបានសិនទាញសរសៃអី លោកស្រីស៊ូនៅមិនព្រមលើកលែងលោកទៀតដែរ អតិថិជនណាក៏អញ្ចឹងដែរពេលចរចាចង់របៀបមិនក៏បានដល់ពេលសញ្ញាកុងត្រាស្អីក៏មិនបានសំណុំពរច្រើនណាស់ខ្ញុំបាត់លួចបានទេយ៉ាងម៉េចអូនសម្លាញ់ ពួកយើងបានណាត់ប៉ាពិសាតែកុំឲ្យខកណាត់ទៀត អូនជាអ្នកណាត់ហ៎មិនពួកយើងទេអូនណាត់អូនទៅជួបលើកណាស់និយាយប្រមាណម៉ាត់ក៏ឆ្លោះគ្នាបាត់ទៅហើយបដិសេធឲ្យបងទៅ បដិសេធទៀតហើយហ៎ លោកស្រីសុង អូលេងក្បាច់នឹងពិនិត្យដោយវាយឆ្មក់ហ៎ កុំបដិសេធទៀតអីបដិសេធ4ដងហើយមួយគឺបងចុះកសែតកាត់ការជាមួយគាត់តែម្ដងទៅមួយទៀតបងស្ដាប់បង្គាប់តាមខ្ញុំទៅហាងឆុងសាំងឥឡូវមកដល់2:45នាទីទៅដល់ម៉ោង2ឲ្យបងមកវិញ លោកថៅកែមិនអញ្ចឹងមានដំណឹងលោកស្រីស៊ូភ្លាមពួកខ្ញុំឲ្យដំណឹងលោកភ្លាមទៅទុកចិត្ត លៀប ចាស់ សំណាងល្អនាងមិនទាន់ទៅផងខ្ញុំមិនហ៊ានទៅ ទៅប្រយ័ត្នផង បានហើយបបរបស់អញ្ចឹងពិតជាខានញ៉ាំយូរហើយស្រស់ទេ ស្រា បានមានជំងឺទឹកនោមផ្អែមទៀតគឺគ្រប់អស់ហើយនៅហូបទៀត ចង់ ទេ ឲ្យបងឈឺគ្រប់មុខយកមកធុងទោះយ៉ាងណាក៏ដោយឈឺមិនទាន់គ្រប់មុខមិនអីទេណែកុំថាស្អីក៏ដោយសិតតបងសម្រេចមិនសួរយោបល់ពីអូនណាមើលណែស្អាតអត់ស្អាតណាស់មែនទេឬយកពណ៌អីស្អាត ពណ៌ក្រហម បងមិនអាចជិះឡានពណ៌ក្រហមទេបងរើសយកពណ៌មាសហើយ អញ្ចឹងសួរខ្ញុំធ្វើអីប្រជាធិបតេយ្យខ្លាំងខ្លាយ ប្រជាធិបតេយ្យខ្លាំងៗក៏ប្រជាធិបតេយ្យមានចំនួនអ្នកខ្លះ ប្រ ធ្លាប់ កម្មា ដែរ 82គីឡូ បងឯណាដល់82គីឡូក៏មូលបង្កាច់មើលណែខាងនោះមានជីងខ្លាំងទម្ងន់បងថ្លឹងឲ្យអូនមើលបញ្ជាក់ថាអូនខុស ឃើញឬអត់ប្រោះកម្មាប់ មិនអាចទេកាន់ទៅដៃណូឃើញទេតែ80ទេមាន82ឯណាអាវក្រៅនឹងវាធ្ងន់ពេក ក៏ហក់គេនឹងខ្លួនឯង គឺអ្នកក្លាហានមុខពីរស្អាតតា
ទុកធ្វើអនុស្សាវរីយ៍តែយើងណ៎មនុស្សច្រើនណាស់មិនដែលបញ្ជ្រាបគ្នាទេអីថ្ងៃក្រោយចាំមកទៀតថ្មនៅកន្លែងណាក៏មនុស្សច្រើនដែរពេលវេលាជាមាសប្រាក់ប្តីអូនយ៉ាងណាក៏ជាអាចបែងខើប្រាក់ខែរាប់លានដែរលោកម៉ៃនិងប៉ាក្មេងតាអង្គុយចូលមកម្នាក់មិនគ្រប់គ្រាន់មកទាំងពីរនាក់តែម្ដងខ្លាចធ្វើឲ្យខ្ញុំខឹងមិនស្លាប់លោកម៉ៃចែកដល់ម្លេះសំណាងម៉ៃឆាប់មកមិនអញ្ចឹងសូម្បីតែកន្លែងអង្គុយក៏គ្មានដែរកាលនៅតូចពេលលោកម៉ៃជួយបង្រៀនខ្ញុំបន្ថែមពួកខ្ញុំឧស្សាហ៍មកផឹកតែនៅទីនេះលោកប្តីនៅចាំបានទេខ្ញុំណែនាំលោកម៉ៃឲ្យបងស្គាល់លើកទី1គឺនៅហាងតានេះហើយច្រើនឆ្នាំហើយមិនប្រែប្រួលសោះត្រូវអត់មិនប្រែទេតែមនុស្សប្រែហើយអរគុណគ្រូណាស់ដែលនាំខ្ញុំជួយជំនាញពីដើមមកខ្ញុំថាឯងជាមនុស្សឆ្លាតកុំនិយាយអត់បានការហូបអីសំខាន់ជាងចង់ហូបត្រូវតែដណ្ដើមប៉ាក្មេកនំមូតែមនុស្សច្រើនណាស់មិនអីទេយើងប្រើកណ្ដាប់ដៃបំបែកវងមនុស្សឯងចុះខ្ញុំប្រើដៃរហ័សដណ្ដើមនំមូធ្វើដូចអត់បានលេបថ្នាំអញ្ចឹងឯងមិនបាច់សាយលាក់គំនួយទេប្រមូលវិជាខ្លាញ់ខ្លាយឯងទុកវិញទៅធ្វើភ្នែកព្រិចដូចទូហ៊ីខ្ញុំនឹងជឿម្ដងទៀតខ្ញុំនៅតែមានទស្សនៈដល់ឯងចំពោះលោកអញ្ចឹងឯងមួយថ្ងៃតាមប្រពន្ធខ្ញុំមានបំណងអីទៅខ្ញុំស្គាល់គេយូរជាងលោកមិនចេះខ្មាស់មែនខ្ញុំដឹងឯងគុំគួននឹងណាឃើញនឹងខ្ញុំកាលនោះដេញឯងឥឡូវឯងរកឱកាសសងសឹកមិនក៏លោកគិតខ្ញុំបែបហ្នឹងព្រោះឯងជាមនុស្សរមើលគុណសុទ្ធសាធដល់ត្រើយសោយគូតស៊ីបាច់បោកឆ្នាំងជាជនក្បត់មនុស្សធៀមខ្លាចង្ការគ្រុឌចូលតាមទ្វារក្រោយដណ្ដើមរបស់គេបង្ខំដណ្ដើមសុទ្ធតែជាពីលោកបង្រៀនខ្ញុំទេហេខ្ញុំយកបានស៊ីម៉ៃប៉ងក្រួចហើយញ៉ាំអានឹងសិនទៅអូនសម្លាញ់អូនបកែមែនអញ្ចឹងក៏ដណ្ដើមបានដែរណ៎ប៉ាក្មេងខំដណ្ដើមឲ្យបងអាយូខ្ញុំចង់ហូបនំមូលល្ងមែនទេប៉ាក្មេងខ្ញុំទៅយកហើយឥឡូវខ្ញុំទៅយកអាផ្សេងលោកជាអ្នកថាពិភពរបស់ I Baker គឺស្មើនឹងសមរភូមិមិនមែនលោកស្លាប់គឺខ្ញុំស្លាប់ដូច្នេះមួយជីវិតខ្ញុំខុសធ្ងន់ជាងគេគឺយកឯងធ្វើជាសិស្សចង់បន្ទោសអាចត្រូវបន្ទោសគ្រាប់លោកមិនសូវលឿននេះគឺជាការពិតអាឡូលោកស្រីស៊ូទៅចេញពីផ្ទះមើលទៅចង់ទៅគ្រប់ខ្លួនទៅតាមគេទៅខ្ញុំទៅឥឡូវហើយខ្ញុំទៅឡើយហេអញក៏បានទៅញ៉ាំអីរួចលើកណាអញទៅគូតដាក់មេផាយទៅបានលើកនេះចេញលុយអូហេកូនអាកតញ្ញូនោះទៅណាទៀតហើយច្បាស់ជាបញ្ញាប់តែនិយាយរឿងរស់ស៊ីទៀតហើយអង្គុយទៅលោកម៉ៃមាននំមូលល្ងហើយគេម្ដងណាក៏អញ្ចឹងដែរការរកស៊ីគឺងាប់មនុស្សគឺរស់មិនអញ្ចឹងកុំមកបើមកកុំធ្វើរឹករកលុយបានតិចតួចទុកខ្លួនឯងដូចជាមហាសេដ្ឋីយើងខ្ជិលថាគេណាស់នាំទៅខាត់ទឹកមាត់ឯងជាប្រពន្ធគេទំនេរអប់រំគេផងកំខឹងអីយ៉ាងណាខ្ញុំមិនតរវល់ទេញ៉ាំ3នាក់យើងក៏បានដែរសំណាងណាស់មានម៉ៃនៅតោះឆាប់ហូបទៅញ៉ាំទៅហូបទៅនិយាយរួមតាមគេឲ្យជាប់កុំឲ្យដាច់ណាបានហើយចេញឡានចាំទេមកខ្ញុំទៀតប៉ុណ្ណឹងចុះសួយហើយមិនសុខចិត្តទេអីឡានលោកស្រីស៊ូស្រាប់តែទៅផ្លូវខាងលិចចុះបែនគេនៅខាងមុខខ្ញុំកំពុងតាមបន្ទុយគេហើយឲ្យគេទីមកខ្ញុំបាទអាឡូបែនលោកប្តីគឺអូនទេយ៉ាងម៉េចអូនសម្លាញ់ហេតុអីពេលបងរវល់ចិត្តទៅទេមកបងអញ្ចឹងខ្ញុំទៅស្រោតទៅវិញធ្វើការខាងសាលាក៏ទេមកប្រាប់ថាកូនស្រីបងត្រូវរបួសបងឆាប់ទៅយកគេទៅសាលាយកគេបញ្ជាក់ថាមិនធ្ងន់ធ្ងរអីទេអូនទៅយកបានហើយអូនទៅចាប់ផ្ដើមថតខាងបងកំពុងច្បាំងប៉ុណ្ណឹងចុះបានឯណាលោកស្រីស៊ូបងយូអធិស្ឋានអ្នកដឹករឿងថាថតបានហើយរំខានបងយកទូរស័ព្ទទុកទៅអូខេអរគុណជឿប្រាប់អ្នកដឹករឿងផងបានទេតែខ្ញុំស្រាប់តែមានការបន្ទន់ខ្ញុំចង់សុំច្បាប់2ម៉ោងបានទេភ្ញៀវកិត្តិយសមកហើយបើលឿនតែកន្លះម៉ោងរួចហើយថតរួចប្រឡែងឲ្យទៅហើយអូខេអធិស្ឋានផងអរគុណអូខេប្រុងព្រៀបមកដល់កម្មវិធីអសត់ស្ត្រីស៊ីនសើសើបញ្ហាសុខភាពអ្នកត្រូវដឹងហាមពោះពវៀនមិនដំណើរការគិតយ៉ាងម៉េចថ្ងៃនេះពួកយើងមានកិត្តិយសណាស់អញ្ជើញបានលោកគ្រូពេទ្យយេជើខាងផ្នែកកាពះពវៀនមកប្រាប់ពួកយើងពីបញ្ហាទល់លាមក
សួស្តីលោកគ្រូពេទ្យយា សួស្តី គ្រប់គ្នាដឹងថាហើយ ឈប់សិនគឺជ្រាបហើយមិនមែនដឹងហើយទេចូលស្ទីឌីយោបិទទូរស័ព្ទចោលទៅចាប់ផ្ដើមឡើងវិញ សុំទៅ ហេរីឆាតមកកាត់សក់ឯង លោកស្រីស៊ូនៅខាងអាមីសាមកទី អត់ទេថ្ងៃនេះគេអត់ណាត់ទុកមុនទេ បែនអត់ឃើញគេនៅហាងកាត់សក់ទេឈប់លេងទៅខ្ញុំអស់ពេលហើយ សុំទោសខ្ញុំមើលច្រឡំ មើលច្រឡំឈ្មោះខ្ញុំយកប្រាក់ខែលោកបានទេណៃណា ហេរីឆាតលោកមកផឹកតែពីរសៀលដែរអូរកលោកស្រីស៊ូឯង ពាក់ព័ន្ធអីនឹងឯង ណ៎ហើយចុះសូម្បីតែខ្ញុំក៏រកមិនឃើញលោកមិននឹងអាចរកឃើញលោកមិនធ្វើមិនទាន់បានហូបអីទេមកអង្គុយជាមួយខ្ញុំមក មិនបាច់ទេឃើញឯងខ្ញុំឆ្អែតហើយ លោកមើលអី អត់ទេចង់ខ្ចីទស្សនាវដ្តីមើលនឹងណា ខ្ញុំកំពុងតែមើលបើចង់មើលលោកទៅទិញទៅ លោកឲ្យខ្ញុំមក ឈួតទេអី ចូលមក សួស្តីនាយិកាខ្ញុំគឺម្ដាយសុងអាន មិនក៏មិនចាំស្អែកសឹមមក យើងមកយ៉ាងរហ័សហើយណាដៃអញចាំមិនហើយ គេប្រកែកគ្នាខ្លាំងជាមួយសាស្ត្រាចារ្យខឹងដល់គោះតុកនឹងកៅអីចុងក្រោយធ្វើឲ្យរបួសដៃ ឯងប្រកែកស្អីជាមួយនឹងសាស្ត្រាចារ្យទៀតហើយ គេថាគ្រប់គ្រងរដ្ឋាភិបាលធ្វើវិសោធនកម្មកែប្រែការប្រើប្រាស់ដីឧស្សាហជាតិសាងសង់លំនៅឋានសាធារណៈសាស្ត្រាចារ្យស្អីគ្មានការយល់ដឹងពីបរិស្ថានសោះ គាត់គ្រាន់តែពីគ្រោះពីប្រធានបទប៉ុណ្ណោះបើរដ្ឋាភិបាលមិនសាងសង់លំនៅឋានសាធារណៈអញ្ចឹងប្រជាពលរដ្ឋមូលដ្ឋានរស់នៅឯណា ទស្សនៈសាស្ត្រាចារ្យក៏មិនខុសទាំងស្រុងដែរ ដើម្បីសាងសង់ផ្ទះទៅកັບទន្ទ្រានព្រៃឈើយ៉ាងបានត្រឹមបំផ្លាញប្រព័ន្ធអេកូឡូស៊ីហុងកុងប៉ុណ្ណោះបានត្រឹមធ្វើការអភិវឌ្ឍហុងកុងសាមញ្ញបានត្រឹមធ្វើឲ្យគុណភាពពលរដ្ឋហុងកុងធ្លាក់ចុះដឹងទេ ទោះជាឯងមានហេតុផលក៏ឯងមិនអាចប្រើពាក្យអសុរោះជេរគាត់បានដែរ ហាឯងប្រើពាក្យអសុរោះហេ បង្ខំដល់កហើយខ្ញុំនៅហឺលីហ្វៃហ្វៃទៀតទេ អីគេហើលីហ្វៃហ្វៃហ្នឹង គឺសន្តិសុខហេតុផលគ្មានហិង្សាគ្មានពាក្យអសុរោះ លោកស្រីសុងអានមិនមែនខុសលើកដំបូងទេខាងសាលាទ្រាំលេងបានហើយឯងចាំបាច់ត្រូវសុំទោសសាស្ត្រាចារ្យចាង ខ្ញុំមិនបានធ្វើខុសខ្ញុំមិនសុំទោសទេ កុំឆេវឆាវការសិក្សាសំខាន់ជាង ខ្ញុំបានរៀបចំអារម្មណ៍ខ្លួនឯងរួចហើយក៏មិនស្ដាយក្រោយដែរសាលានិយាការឧត្តមកតេរឹងកតកវិជ្ជាចិត្តឯងខ្ញុំនៅទីនេះស្អីក៏រៀនមិនចេះដែរឥឡូវខ្ញុំឈប់រៀនហើយ លេងសើចទេ គេកំពុងលេងសើចអានសាលមិនដល់មួយឆ្នាំទៀតឯងប្រឡងចប់ហើយមិនអញ្ចឹងប្រឡងចប់សិនសំគិតទៀត មនុស្សដូចម៉ាក់គឺអញ្ចឹងសារជាតិទេសកលខ្លាំងពេកហើយទោះម៉ាក់ជាពងគ្រួយក៏មិនគួរចោះញោមនឹងចិញ្ចាំងខ្ពស់ដែរចង់ឲ្យខ្ញុំសុំទោសពួកគេទៅមិនរួចទេ កូនស្រីតាឯងក៏មិនបាច់យកអនាគតខ្លួនឯងទៅខឹងនឹងពួកគេដែរ មិនបាច់និយាយទៀតទេ អញ្ចឹងឯងគួរតែប្រាប់ប៉ាឯងមួយម៉ាត់តាមែនទេ ហេតុអីត្រូវប្រាប់គាត់ ព្រោះឯងសំណាងនឹងណារៀនសូត្រមិនបាច់ខ្ចីលុយរត់ប៉ាឯងគ្រប់គង់ឲ្យឯងរៀនបានជាអញ្ចឹងឯងច្បាស់ជាត្រូវប្រាប់ប៉ាឯងឲ្យដឹង ម៉ាក់ស្មានតែម៉ាក់ជីម្ដាយខ្ញុំមែនទេម៉ាក់ចង់ជីវិតជារបស់ខ្ញុំខ្លួនឯងឆាកជីវិតជារបស់ខ្ញុំខ្លួនឯងខ្ញុំខ្លួនឯងជ្រើសរើសធ្វើមិនដែរទៅមុខទៀតមិនចាំបាច់ប្រាប់នរណាម្នាក់ទេអូខេ ហេឡូប៉ាក្មេកហា លោកតកែម្ទេសនៅខ្ទឹមសដឹកមកស្រស់ពេលណាធ្វើទឹកម្ទេសយើងគ្មានអារម្មណ៍ធ្វើទេមីងឆៃអាហារនេះពិបាកហូបណាស់ មិនមែនទេ ហូបអស់សិនទើបឲ្យទៅណែឈើចាក់ថ្មិញសម្រាប់ចាក់ថ្មិញមិនមែនសម្រាប់លេងទេសៀងសួរដឹងរឿងហើយនៅគេបោះស្រាយថាម៉េច នៅស្ងៀមដូចសមុទ្រជ្រៅអញ្ចឹង អេលីមីងឆាប់មកជួយមកផ្លែន បាទណាមីងជេ ប៉ាក្មេងខ្ញុំគិតថាអ្នកបងនឹងអានចិត្តមកដល់ហើយ ណាមីងនិយាយពីគាត់មកដល់ភ្លាម អេអ្នកបង ប្អូនថ្លៃស្រីប្អូនថ្លៃប្រុសប៉ាក្មេកមានរឿងអី បាត់ទ្វារ បាត់ទ្វារស្អីទាំងព្រឹកមិនបាច់រស់ស៊ីទេអី លោកប្តី ស្មានមកដល់មែនអត់ហៅឯងផងបើជាមកដល់ដល់ខ្លួនឯង បងអូនថ្លៃខ្ញុំសុំជំនួយខ្ញុំក៏ចង់មកមើលថាមានរឿងអីដែរជួយសម្រួលទៅបានមិនចឹងពឹងអ្នកណាពឹងប៉ាហ៎ ជេមកជុំគ្នាហើយឆាប់សារភាពតាមត្រង់មក ខ្ញុំបានប្រាប់ហើយគ្រប់គ្នាមិនជឿប៉ុណ្ណោះ ក្រៅពីលេងល្បែងខ្សែបគ្រឿងញៀនមិនក៏ឯងជាពាក់លុយគេ10 ខ្ញុំមិនបានធ្វើទេលោកតាខ្ញុំគ្រាន់តែទិញសមាជិកផ្នែកសុខភាពមួយកញ្ចប់ផ្នែកសម្ផស្សមួយធានារ៉ាប់រងពីនៅមូលនិធិ3ប៉ុណ្ណោះ មិនអាចទេឯងមួយថ្ងៃនៅធនាគារលក់
មូលនិធិនឹងធានារ៉ាប់រងមូលហេតុអីត្រូវជួយទិញគេនោះ មករោមការងារខ្ញុំថាលទ្ធផលការងារមិនដល់គោលដៅពួកគេហាមាត់ទៅហើយខ្ញុំមិនអាចបដិសេធ ឯងល្ងងមែនមិនចេះបដិសេធទេហ៎ ចេះល្អទៅជាសងប៉ុណ្ណោះ ណែឯងនិយាយខ្លួនឯងមកលុយច្រើនយ៉ាងហ្នឹងឯងសងគេយ៉ាងម៉េច ប៉ាត្រឹមតែជាអ្នកបើកកុងតឺន័រធ្វើមិនប៉ាមានលុយទៅហ៎ ខ្ញុំមិនដែលគិតថាប៉ាម៉ាក់ជួយសងឲ្យខ្ញុំទេដូច្នេះទើបខ្ញុំរកលោកអ៊ំ មិនហើយតើពួកអញចេះខ្មាស់ទេចេះនៅក្មេងយ៉ាងនឹងក៏ដឹងថាណាទើបអាចជួយគេបានដែរលុយ100000នោះខ្ញុំជួយសងឲ្យគេរួចហើយលោឡាអីទៀត អើយអរគុណបងថ្លៃអរ សុំ គុ ជុ ណ នជីឯងធ្វើខុសធ្ងន់ណាស់ ខ្ញុំជួយក្មួយស្រីខ្ញុំខុសដែរហើយប៉ាមកអីទៀតអី ត្បិតត្បៀតខ្លាចជាដើមឈើប្រាក់សន្សំសំចៃបានផ្គុំជាទ្រព្យចេះធ្វើខុសដល់ខ្លួនឯងត្រូវទទួលខុសត្រូវដល់ខ្លួនឯងមិនដោយគេបែបហ្នឹងគឺដូចជាបំផ្លាញគេអញ្ចឹង លោកប៉ាឥឡូវសម័យអីហើយក្បួនប៉ាទៅលេងរួចហើយលុយរកបានមកសម្រាប់ចាយមិនសមចាយទេ មិនខុសទេលោកប៉ាបងប្រុសជួលដល់ញាតបង្កើតទើបជួយចេមនុស្សសញ្ចេតនាញាតថ្លៃណាស់បងប្រុសឈីល្ងើខ្ញុំស្រឡាញ់បងប្រុស I love you អាយ៉ាលោកប៉ាឃើញហើយនៅត្រឹមលុយ100000ប៉ុណ្ណោះអាចឈៀងល្ងើមកថើបខ្ញុំថាស្រឡាញ់ខ្ញុំនេះហើយជាអំណាចទឹកលុយចេអញចាំទុកណាឥឡូវមិនដូចពីមុនទេដួលនៅត្រង់ណាក្រោកឈរវិញនៅត្រង់នឹង ធ្វើមនុស្សត្រូវមានទំនួលខុសត្រូវខ្លួនឯងខ្ចីលុយខ្លួនឯងសង យ៉ាងម៉េចចេមានថាអត់សងឯណាយើងឲ្យឯងសងតាមស្រួលយើងជឿជាឯងលុយ100000ប៉ុណ្ណោះ នៅតូចលួចមកជុលធំឡើងលួចមាស កូនប៉ាយ៉ាងណាជាអាចបាញ់ខើម្នាក់ដែលមានប្រាក់ខែក្នុងមួយឆ្នាំ$2.3 លានដែរ 4-100000ទុកថាញ៉ាំបាយមួយពេលប៉ុណ្ណោះក៏ប៉ុន្តែចេខ្ចីលុយត្រូវតែសងនេះជាគោលការណ៍ធ្វើជាមនុស្សលោកប៉ាខ្ញុំទើបជាអ្នកឲ្យគេខ្ចីលុយខ្ញុំមិននិយាយអីផងប៉ាគ្រាន់តែជាអ្នកដឹងឮខឹងធ្វើអី យើងជាប៉ាឯងណា ចុះយ៉ាងម៉េចប៉ាវាយ៉ាងម៉េចដឹងតែមិនខុសហ៎ពេលនេះប៉ាធ្វើឲ្យរឿងតូចទៅជាធំ យ៉ាងហោចណាស់យើងបង្កើតគ្រួសារដោយដៃទៅទេឯងសម្អាងអីមើលស្រាលយើងបានបងប្អូនទាំងអស់គ្នាថ្ងៃនេះមានរឿងគ្រួសារមិនបាច់រកស៊ីទេបាយមកពេលនេះខ្ញុំប៉ាទៅចុះ សុំទោសណាសុំទោស ប៉ាចង់ដឹងខ្ញុំសម្អាងអីមែនទេប៉ាចាំស្ដាប់ណាគ្មានអ្នកណាបន្ទោសប៉ាឈរកន្លែងដដែលទេតែប៉ាក៏មិនអាចរំខានគេទៅមុខដែរប៉ានៅចាំបានទេការខ្ញុំនៅតូចសុំលុយប៉ាទៅរៀនអង់គ្លេសប៉ាមិនអោយសុខចិត្តឲ្យទៅស្រីនោះទាំងអស់ខ្ញុំមានបន្ទោសប៉ាទេ អូនិយាយឲ្យចំឯងកាលនោះបន្ទោសយើងមិនផ្គត់ផ្គង់ឯងទៅរៀននៅអង់គ្លេស លោកប៉ាលុយមិនមែនធ្វើអ្វីបានទាំងអ តែ ស់ទេ គ្មានលុយស្អីក៏ធ្វើមិនបានដែរ នេះមិនត្រឹមជាគំនិតអ្នកមានចន់ថ្មីទេគឺមូលធននិយមដើមឈើចាស់ចាក់ឬតែម្ដងនៅយល់ថាខ្លួនឯងល្អទី ឯងបិទមាត់ទៅឯងមានសិទ្ធិអីមកនិយាយឯងប្រើពាក្យអសរោះជេរគ្រូសុំឈប់រៀនដោយខ្លួនឯងទៀតមិនអត់ឯងអស់ចានណាស់ទៅហ៎ ណែឆ្នាំក្រោយឯងប្រឡងហើយហេតុអីមិនរៀនបន្តទៀត គ្មានសញ្ញាបត្រមហាវិទ្យាល័យពិបាករកការងារណា ឯងរៀនបកែណាបាយឈប់រៀនខាតហើយ មិនក៏អញឈប់រៀនអញ្ចឹងឈប់និយាយទៅ អាឡូ និពន្ធនាយកទស្សនាបដីថារឿងអាស្រ័យលោកស្រីស៊ូនិងឈឹងហ្វុងជារឿងពិន បាទខ្ញុំនឹងដោះស្រាយអាយុមកនេះហៅអូនមកនេះ យ៉ាងម៉េច ក្រុមហ៊ុនអូនមានសិល្បករម្នាក់ឈ្មោះឈឹងហ្វុងមែនទេស្និទ្ធជាមួយគេទេស ួររឿងនឹងធ្វើអី អូនកុំខ្វល់ឆ្លើយនឹងបងមកស្និទ្ធឬអត់ បងដើម្បីការងារអីឥឡូវកូនស្រីបងឈប់រៀនបងគួរតែយកចិត្តទុកដាក់នឹងគេណា ពេលនេះមិនមែនពាក់ព័ន្ធនឹងបញ្ហាមុខរបរលៀនទេគឺពាក់ព័ន្ធនឹងបញ្ហាក្តីសុខពួកយើងថ្ងៃក្រោយអូនយល់ទេរឿងគេជារឿងតូចទេថ្ងៃក្រោយចាំនិយាយទៀត បងពិតជាហួសចិត្តមែន អញ្ចឹងអូនជួយបងអត់ ខ្ញុំនឹងគេអត់ស្និទ្ធទេ មកនេះក្រែងអូនថាចង់បង្កើតកូនម្នាក់ជាមួយបងហ៎បើអូនមិនជួយបងមិនសហការទេការពិតគ្មានអីពិបាកទេអូនគ្រាន់តែជួយបងសួរពីបញ្ហាជើងហ្វុងនោះអញ្ចឹងក្រោយភ្លៀងគឺមេឃស្លាស់ហើយមានសង្ឃឹម ហ្វងតែថាប់ចាប់ហ៎ មែនហើយណែអញ្ជើញនាងហូបសូកូឡា basic ជារបស់ល្អណាស់ អរគុណអារម្មណ៍ល្អម្ល៉េះមានរឿងអីសប្បាយចិត្តទេ ប្រាប់ដំណឹងល្អមួយ មិនហើយឆាប់ប្រាប់បងមក ឆឹងហ្វងថាទទួលបានថតធ្វើតួរឿងវែងមួយខ្សែអារម្មណ៍ក៏ល្អយប់នេះជាមួយមិត្តល្អម្នាក់នឹងហោះទៅបែលសេកកំសាន្តពី3ថ្ងៃ មិត្តល្អហ៎ណែណាអូនមិនក៏អញ្ចឹងមិនក៏មិនដេញដល់សួរ បើសួរទៀតបាច់ការហើយ មួយជីវិតអូនគឺអញ្ចឹងហើយណាស់ហើយចុះឈប់ធ្វើពុតឲ្យគេអាណិតទៅអូនស្ដាប់ណា
បងនឹងទៅបាសិកពី3ថ្ងៃបន្តិចទៀតបងជិះតាក់ស៊ីទៅក្រុមហ៊ុនដោះស្រាយការងាររួចចាំបងទៅពលានតែម្ដងអូនបើកឡានបងទៅផ្ទះទៅចាំទុកណាកុំធ្វើឲ្យខូចគ្រឿងឡានបងទៀតទៅម្ដងថ្មីទេហើយសោឡានក៏មិនសួររគ្មានសោបើកឡានយ៉ាងម៉េចម្ដងណាក៏អញ្ចឹងក្នុងផ្ទះមានរឿងរត់បាត់គិតតែពីរកលុយឥឡូវវាយ៉ាងម៉េចបងទៅពី3ថ្ងៃតើមានរឿងអីចាំបងមកវិញចាំដោះស្រាយមែនហើយរឿងស្អីក៏ដែរត្រូវចាំបងមកវិញទៅដោះស្រាយរឿងស្អីក៏លើកក្រោយចាំថ្ងៃក្រោយចុងក្រោយស្អីក៏មិនដោះស្រាយកុំព្យូទ័រក្នុងផ្ទះសិតតែបងជាអ្នកដោះស្រាយទាំងអស់ឬមួយរំពឹងអូនចាកុងត្រាខ្ញុំក៏បន្តហើយបងដឹងច្បាស់ថាខ្ញុំស្ទាក់ស្ទើរនឹងការបន្តកុងត្រាបងថាកំដរខ្ញុំទៅផ្នែកសិល្បករចរចាចុងក្រោយមានទៅអត់អាយុលោកមកហើយអាយុស្អែកមានពេលមកនិយាយរឿងកុងត្រាទៀតលោកមកខ្ញុំជឿសម្រេចឲ្យប្រពន្ធខ្ញុំពេលគេចប់កុងត្រាលែងបន្តទៀតហើយនិយាយចប់ហើយប៉ុណ្ណឹងចុះសំទោសលោកមកមិនមែនទេគ្មានអីអញ្ចឹងទេណែខ្ញុំថាឈប់បន្តកងត្រាពីអង្ការមិនក៏បងនិយាយបែបហ្នឹងឈប់បន្តក៏ឈប់ទៅអាចស្លាប់មែនមិនចាំអូនចាំគ្រូសាយណាឃើញអត់ទៅបាត់ហើយតើអូនអាចសំខាន់ប៉ុណ្ណាបងពិតជាមិនយល់សោះហេតុអីក៏អូនមិនស្ដាប់បងមានអ្នកធ្វើអ្នកសម្ដែងបណ្ដាច់កូនចៅចោលតតែបានកូនចៅចោលស្អីក្តីប្រាថ្នាខ្ញុំចង់ធ្វើជាអ្នកសម្ដែងល្អម្នាក់ខ្ញុំខំប្រឹងដើម្បីក្តីប្រាថ្នាខ្លួនឯងខុសដែរក្តីប្រាថ្នាក្បាលអូនអីបង្រៀនគេឲ្យធ្វើម៉េចបត់ជើងស្រួលធ្វើម៉េចទប់ទឹកនោមពេលយប់អានឹងហៅថាក្តីប្រាថ្នាដែរមនុស្សមិនសាច់ឆ្កែក៏ព្រោះដែរកោតតែបងពីមុនតាមស្រឡាញ់អូនស្មានថាបវរកញ្ញាហុងកុងអស់ចាស្អីនោះអស់សង្ឃឹមណាស់ខ្ញុំធ្វើឲ្យបងខ្មាស់គេបងមានគិតដល់អារម្មណ៍របស់ខ្ញុំទេមែនបងរលែកបានច្រើនមែនតែបងរកបានកាន់តែច្រើនបងកាន់តែក្អេងក្អាងអ្នកណាក៏មិនស្មើធ្វើដូចជាស្ដេចចក្រវាលអញ្ចឹងខ្ញុំដូចរុយនៅលើផែនដីគម្លាតខ្ញុំនឹងបងកាន់តែឆ្ងាយទៅឆ្ងាយដោយផែនដីនឹងភពផ្កាយខ្ញុំមិនប៉ងរស់នៅផ្ទះវិឡាមិនប៉ងធ្វើជាជំទាវទេខ្ញុំចង់បានតែប្តីម្នាក់ដែលគិតដល់អារម្មណ៍ខ្ញុំសងចុងជីបងក៏មិនប្រកាសនិយមណាចំណងស្នេហ៍ពួកយើងមានបញ្ហាហើយបំណងស្នេហ៍ពួកយើងគ្មានបញ្ហាទេបងអត់មានស្រីទេបងប្រែហើយអូនប្រែទៅត្រូវបងមិនជាឆ្លងកញ្ចក់មើលទៅអាសល្ងងឆ្លាក់លើថ្ងាសហើយខ្ញុំស្អប់បំផុតអ្នកណាថាខ្ញុំល្ងងធៀបពិតអូនល្ងងមែនឥឡូវពេលវេលាសំខាន់ណាស់បងមិនឆ្លោះជាមួយអូនទេអូនទៅវិញគិតមើលកំហុសខ្លួនឯងទៅឡើងគ្នាបានអូននិយាយទេណាបងធ្វើការងារសាច់ការរួចបងមកវិញទប់ទល់ជាមួយអូនឬកូនសោឡានឡើងកុំធ្វើឲ្យខូចគ្រឿងឡានបងសងចង្ជីតែស្លាប់តែលិខិតតែងតាំងអាមីសាត្រៀមរួចហើយនៅនេះគ្រប់គ្នាអស់ហើយគ្រប់អស់ហើយលោកណាមិនបានការតាមដានគេធ្វើអីមិនកើតបើមិនបានខ្ញុំទៅធ្វើជាអ្នកសុំទានអស់ហើយនៅថាអនាគតបន្តវេនស្អីទេហុងកុងបើមិនរំពឹងលើអ្នកវ័យកណ្ដាលដូចពួកខ្ញុំលេចទឹកបាត់យូរហើយយ៉ាងម៉េចលោកតាកែខ្ញុំក៏សមុទ្រយន្តហោះទៅបេសិកឲ្យលោករួចហើយតែ2ម៉ោងទៀតហោះហើយលោកត្រូវប្រញាប់ទៅបលីនបថុញញញម្លេះប៉ណ្ណឹងចុះអ្នកនាងគេចង់ក្អួតណែឲ្យកដាស់ខ្ញុំធ្វើអីទាំងអស់គ្នាជើងហោះហើរលើកនេះគឺបងអេដាអ្នកបម្រើដែលមានបទពិសោធន៍ច្រើនរបស់ពួកយើងផ្ដល់សេវាកម្មចុងក្រោយឲ្យអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកដំណើរទាំងអស់អាចសរសេរពាក្យជូនពរឲ្យបងអេដាអរគុណអ្នកដំណើរទាំងអស់គ្នាលៀបសំណាងធំលេងសើចបែបនេះសំទោសចង់ឲ្យខ្ញុំភ័យស្លាប់ទេយ៉ាងម៉េចពីអង្គរីឆាតលោកទៅដល់ណាហើយនឹងបេសិកហ៎សុកាឡានៅទីនោះគឺល្បីណាស់កុំភ្លេចភ្លុកមើលណាខ្ញុំប្រាប់លោកចុះលោកស្រីស៊ូនឹងឈិនហ្វុងឥឡូវនៅក្បែរខ្ញុំគេមិនបានទៅបេសិកទេខ្ញុំឲ្យឈិនហ្វុងផ្ដល់ដំណឹងខ្លាំងៗឲ្យអាយុខ្ញុំនឹងថាទំនាក់ទំនងលោកនឹងលោកស្រីស៊ូនិងការីធម្មតាខ្ញុំណែនាំឲ្យការីធ្វើការនៅជាន់ទី13ព្រោះគេមានស្នេហាជាមួយនឹងកូនមហាសេដ្ឋីខ្ញុំកំពុងត្រៀមដោយឡែកជន់ក្បត់ឯនេះគ្រាន់បើដើមឡើយខ្ញុំមិនចង់ធ្វើអញ្ចឹងទេតែស្មានមកដល់ថាលោកមិនធូរកងឡានខ្ញុំចរិតដូចក្មេងខ្ញុំត្រូវតបស្នងលោកវិញពីអង្គគំនុំនេះខ្ញុំត្រូវតែសងសឹកម៉ៃលើកនេះបើមិនបានលោកខ្ញុំគ្មានឱកាសបានសម្ដែងជាតួរឿងវែងទេលោកមកនឹងខ្ញុំជាមិត្តរួមថ្នាក់ចាស់ជារឿងតូចតាចប៉ុណ្ណោះម៉ៃ IPO របស់អាមីសាខ្ញុំសម្រេចចិត្តឲ្យលោកធ្វើជាអ្នកឧបត្ថម្ភអរគុណលោកធ្វើអីហ្នឹងជំងឺបេះដូងខ្ញុំស្រាប់តែរើឡើងបកទៅហុងកុងវិញទៅពួកយើងប្រទះនៅលំហខ្យល់លោកអង្គុយសិនទៅខ្ញុំពិបាកក្នុងខ្លួនណាស់ខ្ញុំចង់ទៅហុងកុងវិញគ្រោះថ្នាក់ណាស់លោកអង្គុយសិនទៅ
ប្រាប់ប្រធានក្រុងទៅឆាប់ទៅហុងកុងវិញ លោកស្ងប់អារម្មណ៍សិនទៅអូលោកយ៉ាងម៉េចហើយប្រយ័ត្នផង ឯងដឹងខ្លួនហើយហ៎ហើជីវិតឯងរក្សាបានតែមុខឯងជួយមិនបានទេ ហេតុអីកូនចឹង នៅមានទៀនមុខឯងរលាករបួស 90% ឯងសម្ដែងរឿងលែងបានហើយ ខ្ញុំស្លាប់ហើយមែនទេ អីលេងសើចទេអាល្ងើកំសាក់មែនប្រាប់ឲ្យថាឆ្លងផ្លូវកុំមើលទូរស័ព្ទ ខ្ញុំស្ដាំមិនយល់នាងនិយាយអីទេ ហើយយ៉ាកុំព្រួយអីអត់ខូចមុខទេអស់អីហើយណែមើលទៅ កញ្ចក់នឹងព្រិលម្ល៉េះ ត្រូវហើយភ្នែកឯងមញោម ភ្នែកខ្ញុំមញោប អោះពាក់វ៉ែនតាទៅណែមើលឃើញច្បាស់ហើយនៅ នេះជាអ្នកណាវ៉ា 一切要跨，讓無窮年頭開放吧，舊帆和傳。